យេ បើពងវាមួយខាំ40000 អីគិតចំណូលចំណាយអាចអាចមកចាំម្ដងអាចចំណេញ មុនដំបូងយើងអត់ចំណេញទេដល់លើកទី2ទៅយើងអត់ដាក់ទិញទេមុនដំបូងយើងទិញពងទិញស្បៃទិញធ្វើ អានេះក្រុមសើមួយទៀត អាហ្នឹងដល់ពេលតានេះធំរៀងធំបន្តិចបែងទៅខាងនោះដាក់ពងដាក់ពងនេះសាថ្មី អត់អត់តាពេលវាពុំចេះវិញដល់ពេលយូរយូរទៅវាចាប់ដើមធ្លាក់ហ្មង គេបានទៅបានយកទៅអុយមួយគេមួយទេមួយគូវាស្រួលដែរវាស្រួល ហ្នឹងអីអីអឺមួយទីខ្ញុំហ្នឹងគាត់មកលេងផ្ទះគាត់ចាំក៏ទុកដែរគាត់ចាំលើកដបងគាត់ថាធ្វើដូចជា40អីណាតែហើយសម័យរោមអឺ តាសមួយតាក្រម ដល់ដល់ពេលគាត់បាញ់ប្រេត មាន មក មកទាំងអស់ មកទៅទៅ ខ្ញុំមកសាមុនដែលទៅចូលទៅខ្ញុំបាញ់ទៅទៅចូលបានមួយធ្វើដែលវាប្រហោប្រហោទៅខ្ញុំចិត្តនេះទៅមានក្រម ដល់ពេលចាំ